ទាំងអស់គ្នាថ្ងៃនេះយើងមានអីវ៉ាន់ថ្មីចូលមួយមួយទាំងអស់គ្នាសម្រាប់អីវ៉ាន់នេះដែរមានឈ្មោះថា Oppo A17 និយាយទៅស្អាតខ្លាំងណាស់មួយមួយអីវ៉ាន់នេះអត់មានស្ទើរកន្លែងណាមួយស្អាតខ្លាំងមែនតើណាទាំងខ្នងទាំងជើងសាកទាំងគែមអីទាំងអេក្រង់អីគឺងាយស្រួលមែនតើមួយទាំងអស់គ្នាស្អាតខ្លាំងតែម្ដងមួយមួយអាចមើលជាមួយនឹងអេក្រង់របស់គេបានណាចានិយាយទៅអេក្រង់ថ្លាតែជាក់ភ្នែកអេក្រង់ធំងាយស្រួលនៅក្នុងការមើលណាចឹងសម្រាប់បងបងចង់បានអីវ៉ាន់អាចតាក់ទងមកបានណាខ្ញុំដាក់កាមេរ៉ាជូនចា អូយកាមេរ៉ារបស់គេញាក់សាច់ហ្មងចាអីវ៉ាន់មកទឹកគេប៉ុន្តែកាមេរ៉ាញាក់សាច់មួយមួយនិយាយទៅអីវ៉ាន់នេះស្អាតខ្លាំងមែនទែនតម្លៃត្រឹមតែ59ដុល្លារទេមួយមួយទាំងអស់គ្នាសម្រាប់អីវ៉ាន់នេះដែរខ្ញុំរៀបជាឈុតជូនណាមួយមួយទាំងអស់គ្នាមានជាមួយនឹងឈុតសាកមានជាមួយនឹងស្រោមការពារសបកមានជាមួយនឹង screen បិទការពារកញ្ចក់ហើយនឹងជាមួយការរៀបចំកម្មវិធីជូនមួយមួយមកស្អាតតែម្ដងចឹងសម្រាប់មួយមួយចង់បានជាមួយនឹងអីវ៉ាន់ Oppo A17 នេះអាចតាក់ទងមកបានតាម chat ណាមួយទាំងអស់គ្នាជាប្រភេទអីវ៉ាន់មួយទឹកតែមួយទឹកសនំណែនស្អាតខ្លាំងមែនតើចា។